បងប្អូនឥឡូវយើងគូសបន្ទាត់ត្រង់មួយណាខ្ញុំបញ្ជាក់ប្រាប់បន្តិចបាទអញ្ចឹងខោនេះយើងខោយើងកាត់ចាប់ភ្លីបងប្អូនបាទគូសបន្ទាត់ត្រង់មួយបន្ទាប់មកយើងគូសបាទចុះមកមួយលេខយើងគូសមួយឈៀកចឹងណាបាទនេះយើងគូសឈៀកកោងចឹងមកបន្ទាប់មកយើងចុះមកមួយលេខទៀតបាទគូសឈៀកកោងចិត្តបាទបន្ទាប់មកយើងរកសម្រងបងប្អូនបាទសម្រងយើងឡើង3លេខកន្លះណាបាទ3លេខកន្លះពីតំនេះមកបាទ3លេខកន្លះបាទសម្រង97ណាអញ្ចឹងយើងគូសធ្វើ97ហើយយើងទុកមួយឈៀកចុះទៅក្រោមណាបាទអឺបន្ទាប់មកទៀតយើងរកជំរៅគូតបងប្អូនបាទជំរៅគូតយើងឡើងពីកន្លែងនេះមក11លេខណាបាទឡើង11លេខបាទជំរៅគូត66បងប្អូនបាទអញ្ចឹងយើងបាទរាប់មកបាទ66ចែកជា2មកបាន33បាទ33ណាបាទអញ្ចឹងយើងរាប់តាំងពីនឹងមកបាន33យើងគូសធំមួយបាទបន្ទាប់មកយើងគូសកាត់តតឹងបាទហើយបន្ទាប់មកយើងចុះផ្លូវចុះផ្លូវយើងចុះ14លេខបាទបន្ទាប់មកទៀតយើងចុះអឺ17លេខយើងយកជង្គង់ណាចុះជង្គង់17លេខបាទអញ្ចឹងយើងគូសចង់មកបងប្អូនបាទបន្ទាប់មកយើងរកតាគៀអញ្ចឹងយើងគូសយើងគូសប្រឆាកចុងមួយមកបន្ទាប់មកយើងចូលមួយលេខគូសទៀតគូសមួយទៀតណាអឺតាគៀ96បងប្អូន96បាទតាគៀ96យើងចែកបាទយើងចែកនឹង4បាទចែកនឹង4បាន24ណាបាទ24យើងគិតពីធំនេះទៅ24អញ្ចឹងយើងគូស1បាទ24បន្ទាប់មកទៀតយើងបូកនឹង5លេខកន្លះបងប្អូនណាបាទបូកនឹង5លេខកន្លះបាទបន្ទាប់មកទៀតបាទអឺមួយលេខកន្លះណាមួយលេខកន្លះបន្ទាប់មកយើងចែករកចំណុចកណ្ដាលតាគៀបាទពីចំនួននេះមកកនួននេះណាបាទ15បាទ15 16បាទ16បាទអញ្ចឹងយើងបានចំណុចកណ្ដាលហើយបន្ទាប់មកយើងបាទចម្លងវាមកបងប្អូនបាទចម្លងដាក់ឲ្យគ្រប់កនុះចឹងមកណាបាទដើម្បីងាយស្រួលបាទអញ្ចឹងគូសប្រសពចឹងទៅបងប្អូនបាទអឺបន្ទាប់មកបាទបងប្អូនយើងរកជង្គង់ជង្គង់23បាទជង្គង់23ណាបាទជង្គង់23បាទ23ណាដាក់24ក៏បានដែរបងប្អូនបាទដោយសារតែគាត់ចំណាត់ដែរណាបាទបាទ24ទៅបាទឲ្យគាត់ទៅលាជង្គង់តិចព្រោះគាត់អត់សូវរៀងទេបាទអញ្ចឹងជើង21បងប្អូនបាទ21យក10កន្លះណាបាទ21 10កន្លះណែបងប្អូនបាទអញ្ចឹងយើងគូសប្រសពចឹងមកបាទពួយចាស់ចាស់គាត់យកខោទ្រុងទលាទលាបងប្អូនបាទស្រួលកាត់ទេបាទគាត់មិនសូវជាយករៀងហ្មងទេធ្វើមិនឲ្យតែសមរូបរាងគាត់ណាបាទអញ្ចឹងផ្លូវយើងនេះយើងយកពីចំណុចនេះបាទមកកន្លែងនេះបាទតើវាវាបានប៉ុន្មានអញ្ចឹងឥឡូវយើងពីត្រឹមនេះមកត្រឹមនេះវាបាន14លេខ14លេខអត់ដល់កន្លះហើយបងប្អូនបាទអញ្ចឹងខាងនេះក៏ដូចគ្នាដែរបាទដូចគ្នាណាបាទអត់ដល់កន្លះណាបាទ14មិនតិចបាទពាក់កណ្ដាលកន្លះចែកគ្នាពាក់កណ្ដាលអញ្ចឹងយើងគូសមកបាទ OK បាទកន្លែងនេះវាធំស្បឺតរៀងបាទបន្ទាប់មកទៀតអញ្ចឹងយើងរួចហើយបាទបន្ទាប់មកទៀតអឺខ្ញុំចេញបាទចេញពីកនុកដាលនេះខាងនេះមួយលេខមកខាងនេះមួយលេខបាទបន្ទាប់មកទៀតបាទខាងនេះកន្លែងនេះខ្ញុំចេញមក4លេខបន្ទាប់មកខ្ញុំចេញ2លេខទៀតអានេះជីបអានេះជីបណាចន្លោះគ្នាដែលវាចេញចេញពីគ្នាគឺ4លេខណាបាទ4លេខបាទប៉ុណ្្នឹងស្អាតចេញ4លេខស្អាតចេញ3លេខអត់ស្អាតទេបងប្អូនគៀកពេកបាទវាខ្ញេះពេកបាទអញ្ចឹងបន្ទាប់មកចកេះយើង96ណា96ពេល96យើងដាក់អឺ96 96យើងយើងចេញពីកន្លែងនេះទៅ10កន្លះបងប្អូនបាទយើងចេញពីកន្លែងនេះ10កន្លះណាបាទអញ្ចឹងបន្ទាប់មកយើងគូសអញ្ចឹងមកបងប្អូនបាទហើយបន្ទាប់មកយើងគូសចេះបាទអញ្ចឹងយើងបានប្រកេតហើយយើងបានទាំងមុខហើយបន្ទាប់មកយើងចែកចកេះបាទចកេះយើង91បងប្អូនបាទចកេះយើង91អូមិនខុសបងប្អូនបាទ91ត្រូវឲ្យចេញ10ត្រូវហើយបាទអញ្ចឹង91ចែកជា4បងប្អូនបាទចែកជា4បានអឺបាន20 22បាទ22កន្លះណែ22កន្លះបន្តិចទៀតបងប្អូនបាទដាក់ថា22កន្លះចុះណាហ្នឹងហើយបន្ទាប់មកយើងបូក2លេខខ្ញុំធ្វើសម្រាយឲ្យណាអញ្ចឹងអានេះយើងចាប់ជីបទៅអស់2លេខបាទយើងចាប់ជីបទៅអស់2លេខ4លេខណាអញ្ចឹងយើងបូកនឹង4លេខទៀតបងប្អូនបាទអញ្ចឹងខោចាប់ជីបគឺយើងបូកនឹង2 2ហើយបូកនឹង4ទៀតបាទខ្ញុំធ្វើសម្រាយឲ្យណាបាទបងប្អូនមើលឲ្យតាន់បាទអឺអា4លេខនេះគឺនេះគឺដែលយើងចាប់ទៅអស់អស់ទៅគឺអស់4លេខអញ្ចឹងយើងថែមឲ្យគេ4លេខវិញអា2លេខនេះគឺធ្នេដេចូលបាទដេកន្លែងនេះបាទហ្នឹងហើយអញ្ចឹងវាអស់អា2លេខហ្នឹងណាបាទចុះបងប្អូនកុំឆ្ងល់បាទអញ្ចឹងកប៉ៅយើងចូលមកបាទ3លេខបាទ OK អញ្ចឹងយើងគូសចឹងមកណាបាទហើយបងប្អូនចុះពីកន្លែងនេះមក4លេខទៅបានហើយបងប្អូនណាបាទចុះជីប4លេខបើបងប្អូនចុះជ្រៅទៀតក៏ចុះទៅស្រាប់តែបងប្អូនចង់ស្រឡាញ់ជ្រៅក៏ចុះទៅបើអត់ទេក៏ចុះទៅធំ4លេខដូចខ្ញុំទៅណាបាទអញ្ចឹងយើងគូសចឹងមកអញ្ចឹងកន្លែងនេះគឺយើងចាប់ជីបអីណាបាទយើងចាប់ជីបបាទបងប្អូនអញ្ចឹងបាទរួចទេណាបាទតោះអញ្ចឹងយើងកាត់ទាំងអស់គ្នាក៏ថៃទៅតែងមុខដល់បងប្អូនអើយបាទអញ្ចឹងយើងឆាប់ចឹងមកបងប្អូនបាទណាព្រោះដើម្បីងាយស្រួលពេលដែលយើងយកទៅខោទៅដេកទៅវាយើងស្រួលយើងស្រួលចាប់បាទកុំឲ្យច្រឡំណាបាទព្រោះខោយើងអត់តែ3យកបងប្អូនបាទ3ទៅគ្នាណាបាទបងប្អូនអញ្ចឹងយើងកាត់ចឹងមកណាបាទ អឺបើបងប្អូនចង់ចេះណាបងប្អូនមើលឲ្យចប់បាទកុំខាលហើយបើបងប្អូនគិតថាវីដេអូនេះអឺល្អមានប្រយោជន៍បងប្អូនជួយ Subscribe បាទជួយ Share ម្នាក់មួយបាទដើម្បីលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកធ្វើវីដេអូបាទបងប្អូនបាទបាទក៏ជួយ like មួយ share មួយដើម្បីឲ្យមានកម្លាំងចិត្តដើម្បីខ្ញុំធ្វើវីដេអូក្រោយៗទៀតដើម្បីឲ្យបងប្អូនបានមើលណាបាទហើយជួយ Subscribe ទៅដើម្បីពេលដែលខ្ញុំមានវីដេអូថ្មីៗគឺបងបានបងប្អូនបានឃើញមុនគេណាបាទអរគុណច្រើនបាទតែបងប្អូនបាទទស្សនាហើយជួយ Subscribe ឲ្យទៀតអរគុណបាទអញ្ចឹងផ្ទាំងមុខយើងគឺកាត់រួចហើយបាទអញ្ចឹងយើងរកផ្ទាំងក្រោយទៀតណាបងប្អូនបាទអញ្ចឹងផ្ទាំងក្រោយគឺយើងត្រឡប់បាទត្រឡប់សាច់កណាត់ចេះមកបាទនេះខ្ញុំធ្វើឲ្យមួយមួយដើម្បីឲ្យបងប្អូនស្រួលមើលណាបាទខ្ញុំអត់ធ្វើលឿនលឿនទេបងប្អូនបាទបងប្អូនខ្វះខាតអីបងប្អូនអាចមើលទៅបំពេញខ្លួនឯងបានណាបងឯងបងប្អូនអាចកាត់បានហ្នឹងហើយអញ្ចឹងយើងយកផ្ទាំងក្រោយមកបាទយកផ្ទាំងក្រោយយកមកដាក់អញ្ចឹងណាបាទនេះដាក់អញ្ចឹងទៅបាទអឺបន្ទាប់មកយើងគូសបន្ទាត់ត្រង់មួយបាទយើងគូសចេះមួយមកបាទហើយយើងឡើងកន្លែងនេះ3លេខកន្លះណាបងប្អូនណាបាទមើលឲ្យទាន់បាទឡើងពីចុងសាច់កណាត់ទាំងមុខនេះ3លេខកន្លះបាទហើយបន្ទាប់មកយើងគូសប្រឆាបាទគូសប្រឆាអញ្ចឹងណាបាទអឺយើងចេញពីកន្លែងនេះ2លេខពីទាំងមុខទៅ2លេខ2លេខណាបងប្អូនបាទកន្លែងនេះ3លេខហើយកន្លែងនេះយើងឡើងបាទ5លេខកន្លែងនេះយើងឡើងពីកន្លែងនេះមក4លេខកន្លែងនេះយើងទុកចែកតាគៀកណាបងប្អូនអញ្ចឹងខាងនេះក៏យើងចេញ2លេខដូចគ្នាដែរបងប្អូនណាបាទ2លេខ2លេខទាំងអស់បាទអញ្ចឹងយើងគូសអញ្ចឹងមកបងប្អូនបាទគូសប្រសពអញ្ចឹងមកបាទគូសប្រសពឡើងអញ្ចឹងមកហើយបន្ទាប់មកទៀតយើងរកជំរៅគូតយើងរកគូតបាទយើងចេញគូតណាយើងចេញគូតយើងត្រូវយកក្បួនរបស់ខ្ញុំគឺខ្ញុំយកផ្លូវបងប្អូនបាទយកផ្លូវយកមកបូកនឹង2បាទអញ្ចឹងផ្លូវហ្នឹង58បាទផ្លូវ58ខ្ញុំបូកនឹង2 60អញ្ចឹងនេះបងប្អូនបាទណាខ្ញុំបូកទៅបាទខ្ញុំដកកន្លែងនេះ2លេខបាទចូលមកខាងនេះបន្ទាប់មកទៀតខ្ញុំអូសមកឲ្យបាន60បាទ60អត់ចេញទេបងប្អូនបាទ60អត់ចេញអញ្ចឹងខ្ញុំទាញមកដើម្បីឲ្យវាចេញមកណាបាទអញ្ចឹងខ្ញុំគូចេញប៉ុណ្ណឹងមកបាទបន្ទាប់មកយើងគូប្រសពវាអញ្ចឹងមកបងប្អូនបាទប្រសពអញ្ចឹងណាបាទបន្ទាប់មកទៀតយើងបានហើយយើងចែកតាគៀកខាងក្រោយបងប្អូនបាទអញ្ចឹងយើងគូសមួយលេខមកបាទអញ្ចឹងតាគៀកខាងក្រោយយើងគឺ96 96យើងចែកជា4មកបាន24ណាបងប្អូនណាបាន24បូកនឹង2បាទបាន26អញ្ចឹងគូស1បាទបន្ទាប់មកទៀតចកេះយើងហ្នឹងគឺចែកជា4សាថ្មីមកបងប្អូនបាន22បាទកន្លះបន្តិចមកណាបាទបន្ទាប់មកទៀតបូកនឹង8លេខចូលមកវិញ4លេខកន្លែង4លេខនេះគឺគូសប្រសពគ្នាជាមួយនឹងតាគៀកដែលយើងចែកបានបាទបន្ទាប់មកទៀតយើងគូសចឹងមកបងប្អូនណាបាទហើយយើងវិលទៅមកបាទបន្ទាប់មកយើងគូសអានេះទៀតបាទយើងវិលទៅទៀតទៅយើងបានគូសក្រោយហើយបងប្អូនបាទអញ្ចឹងរួចរាល់ហើយបន្ទាប់មកទៀតយើងក៏រកជំរៅជីបណាជំរៅជីបយើងចូល8លេខបងប្អូនបាទយើងចុះ8លេខមកបាទបន្ទាប់មកទៀតយើងចែកពីកន្លែងនេះមកកន្លែងនេះបាទវា27 27យើងចែកទៅវាបាន13កន្លះណាបាទ13កន្លះហ្នឹងហើយបងប្អូនអញ្ចឹងគូកាត់ចឹងមកកន្លែងនេះយើងចេញមួយលេខបាទយើងចេញមួយលេខខាងនេះក៏យើងចេញមួយលេខដូចគ្នាបងប្អូនបាទបាទអញ្ចឹងមកគូអញ្ចឹងមកណាបាទបន្ទាប់មកកប៉ៅនឹងខ្ញុំយកតែត្រឹម13លេខអីទេបងប្អូនណាបាទហ្នឹងហើយបងប្អូនអញ្ចឹងផ្ទាំងក្រោយរបស់យើងហ្នឹងគឺរួចរាល់ហើយបងប្អូនបាទអញ្ចឹងយើងកាត់ទាំងអស់គ្នាណាបងប្អូនណាបាទបើបងប្អូនគិតថាវីដេអូរបស់ខ្ញុំបាទមានអត្ថប្រយោជន៍បាទបងប្អូនជួយ Subscribe មួយបាទដើម្បីឲ្យពេលក្រោយបងប្អូនពេលដែលខ្ញុំបានផុសវីដេអូទៅបងប្អូនបានឃើញវីដេអូហ្នឹងមុនគេណាបងប្អូនណាបាទហើយអរគុណទុកជាមុនបាទហ្នឹងបងប្អូនបាទអញ្ចឹងយើងកាត់ទៅមើលណាបងប្អូនណាបាទបើបងប្អូនចង់ចេះបងប្អូនមើលបាទមើលអត់ទាន់កុំខាលបាទកាលណាតាខាលមើលទៅវាម្លងបងប្អូនបាទនេះសិតតែផលសិតតែមានប្រយោជន៍បងប្អូនបាទមេរៀននេះបងប្អូនបាទបើយើងទៅរៀនសិតតែអស់លុយទាំងរយទាំងរយបងប្អូនបាទនេះគ្រាន់តែចែករំលែកបាទចែករំលែកឲ្យបងប្អូនបានចេះបានចេះបានដឹងណាបងប្អូនបាទហើយគ្រាន់តែជួយ Subscribe មួយ Share មួយខ្ញុំគិតថាជាឲ្យឲ្យកម្លាំងចិត្តដល់ខ្ញុំអ្នកធ្វើវីដេអូណា original ណាបងប្អូនណាបាទបាទហើយអរគុណច្រើនបងប្អូនបាទហ្នឹងបងប្អូនសង្ឃឹមថាបងប្អូនរៀនចេះណាពីវីដេអូរបស់ខ្ញុំបាទហ្នឹងហើយបងប្អូនមើលទៅបាទអនុវត្តទៅគឺរៀនចេះហើយបងប្អូនបាទដោយសារតែវីដេអូនេះខ្ញុំអត់បានកាត់បាទដើម្បីលាក់កន្លែងណាបាទបើបងប្អូនឆ្ងល់អាចសួរបានបងប្អូនបាទអាច chat អាច comment សួរបាននៅក្នុងវីដេអូនេះបានណាបាទខ្ញុំអត់កំណាញ់ទេបងប្អូនណាហ្នឹងហើយបាទដើម្បីឲ្យបងប្អូនបាទចេះទាំងអស់គ្នាបាទ OK បងប្អូនណាអញ្ចឹងយើងកាត់រួចហើយបាទអញ្ចឹងឥឡូវយើងកាត់សទះកប៉ៅបងប្អូនបាទប្រាប់ឲ្យអស់តែហ្មងទៅណោះបាទដើម្បីឲ្យបងប្អូនចូលទៅធ្វើបានហ្នឹងហើយកាត់សទះកប៉ៅបងប្អូនបាទ OK បាទអានេះកុំចោលណាអានេះប្រកេតស្ទាប់ប្រកេតខាងក្រោមអានេះយើងអាចធ្វើចកេះបានណាបងប្អូនណាបាទអានេះយើងអាចធ្វើកូតកប៉ៅបានហ្នឹងហើយអត់អាចចោលបានទេបងប្អូនបាទ មួយដុំនេះគឺអត់មានសល់ស្អីមិនតិចតែម្ដងណាបងប្អូនណាបាទបងប្អូនខ្លះគាត់មកកាត់កៅអៅគាត់ថាអឺមានសល់អត់ ឥឡូវបើបងប្អូនបានឃើញវីដេអូនេះហើយបាទចង់បញ្ជាក់ប្រាប់នៅក្នុងវីដេអូនេះថាអត់សល់ទេបងប្អូនណាបាទនឹងឲ្យតែគ្រប់ទៅវាពេកហើយបាទវាមិនសល់ទេណាបងប្អូនបាទកន្លែងនេះយើងត្រូវគូសគូសហើយបងប្អូនណាបាទ OK បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនបាទនឹងហើយ។